ឯអ្នកទាំងអស់គ្នាស្វាគមន៍មកខ្ញុំម្ដងទៀតហើយខ្ញុំបាទឌីណាមិកស្តមហើយថ្ងៃនេះដែរគឺខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាពីរបៀបវ៉ូតយកដើម្បីយក skin hero nana hero angela បាទព្រោះថាអ្នកទាំងអស់គ្នាគ្រាន់តែវ៉ូតអ្នកទាំងអស់គ្នានឹងទទួលបាន skin nana និង skin angela 100% តែម្ដងគឺថា skin forever អ្នកទាំងអស់គ្នាហើយចំពោះអ្នកដែលគាត់មកថ្មីកុំភ្លេចជួយចុច like subscribe ហើយនឹងដាស់ហូកដល់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតហើយចំពោះវីដេអូនេះបើខ្ញុំមានកំហុសខុសឆ្គងពីសម្ដីត្រង់ណាក៏សូមឲ្យខ្ញុំអភ័យទោសទុកមុនដែរអ្នកទាំងអស់គ្នាអូខេឥឡូវកុំឲ្យខាតពេលយើងចូលមក event យើងទាំងអស់គ្នាបាទហើយចំពោះ event របស់យើងគឺអត់មានអីវ៉ារអីអ្នកទាំងអស់គ្នាគ្រាន់ចូលមក game ហើយរកឡាយពាក event ហ្នឹងមកអ្នកទាំងអស់គ្នាសើចដូចខ្ញុំអញ្ចឹងមកឡាយ community គឺវានៅលើតែម្ដងហើយអ្នកទាំងអស់គ្នាចុចពាក្យ go now មកវានឹងចូលទៅកាន់អាកន្លែង vote ហ្នឹងឯងអ្នកទាំងអស់គ្នានេះគឺជា live vote ហ្នឹងឯងខ្ញុំប្រៀងទូរស័ព្ទថាអ្នកទាំងអស់គ្នាហើយនេះគឺជា event ហ្នឹងអ្នកទាំងអស់គ្នានៅពេលដែលយើង vote អ្នកទាំងអស់គ្នានឹងទទួលបាន skin forever តែម្ដងតែនៅពេលដែលយើង vote មុនដំបូងគឺវាឲ្យ skin ត្រៀខាតឯងអ្នកទាំងអស់គ្នាពេលដែលយើង vote គ្រប់កលការរបស់វានេះគឺជា skin moon tune ឲ្យយើងអ្នកទាំងអស់គ្នាគឺវាមានច្រើនមែនតែនមានដូចជា skin ត្រៀខាត tick hit ហើយអាណាប់ដោយក hero អាណាប់ដោយក skin អីហ្នឹងបាទហើយគឺមានទាំងទឹកប្រវល់ហើយនឹងមានអាណាប់ប្រវល់យក skin zodiac ទៀតគឺថាឥឡូវ moon tune ចិត្តល្អមកយើងមែនតែនអ្នកទាំងអស់គ្នាព្រោះថាយើងចិត្តចាស់គេទៅគឺថាគេចិត្តចាញ់ LOL ច្រឡំយើងបាទអូខេឥឡូវខ្ញុំនឹងប្រាប់ពីវិធីធ្វើម៉េចដើម្បី vote បានបាទហើយនិយាយទៅអ្នកទាំងអស់គ្នាឆ្លាញ់ skin អីអ្នកទាំងអស់គ្នាអាច vote skin នឹងបានព្រោះថា moon tune ឥឡូវគឺថាវាបើកកម្មវិធីនឹងឲ្យយើង vote គឺថាស្រួលមែនតែនបើថា vote ច្រើនគឺថាវានឹងចាញ់ skin នឹងមកតែម្ដងបាទអញ្ចឹងខ្ញុំថាសូមអោសមើលទៅក្រោមបន្តិចដើម្បីរកអ៊ីចុងឃើញគេថាអ៊ីចុងមានកៅអៅដូចខ្មែររបស់យើងអញ្ចឹងគឺថាគេបានគូឲ្យវាមានរូបដូចខ្មែរយើងអញ្ចឹងតែអ៊ីនធឺណិតខ្ញុំរៀង slow មែនតើអ្នកទាំងអស់គ្នាឥឡូវខ្ញុំធ្វើការ vote ទេអ្នកទាំងអស់គ្នាឃើញអាពណ៌ពណ៌លឿងហ្នឹងឯងអ្នកទាំងអស់គ្នាគ្រាន់ចុចដូចខ្ញុំហ្នឹងមកអ្នកទាំងអស់គ្នានឹង vote success តែម្ដងហើយនៅពេលដែលអ្នកទាំងអស់គ្នា vote អ្នកទាំងអស់គ្នាឃើញលេខខ្លាំងមិនឯងលេខ4ឥឡូវធ្លាក់មកលេខ3វិញបាទឥឡូវខ្ញុំធ្វើការ vote រូបនេះមួយទៀតហើយខ្ញុំនឹងអោសឲ្យអ្នកទាំងអស់គ្នាមើលអ្នកទាំងអស់គ្នាឃើញហើយគឺវាមកសល់លេខ2អ្នកទាំងអស់គ្នា vote ម្ដងវាឡើងម្ដងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នា vote ទៅអ្នកទាំងអស់គ្នានឹងទទួល claim បានករោនេះហើយខ្ញុំនឹងចុច claim ឲ្យអ្នកទាំងអស់គ្នាមើលនេះគឺថាយើង claim បានសម្រាប់តែម្ដងបាទហើយគាត់យើង share ម្ដងទៀតមកអ្នកទាំងអស់គ្នានឹងអាច vote បានម្ដងទៀតហើយអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាឡៃ share នឹងណាអ្នកទាំងអស់គ្នាឃើញអសជាអសពណ៌លឿងហ្នឹងហើយអ្នកទាំងអស់គ្នាគាត់ចុចលើអសពាក share ហ្នឹងមកអ្នកទាំងអស់គ្នានឹងទទួលបាន1 point ទៀតដើម្បីទទួលបានយើងអាច vote បានម្ដងទៀតបាទគឺថាស្រួលមែនតែនព្រោះថាអត់មានអីវ៉ាទេ event ហ្នឹងហើយគឺថាឥឡូវខ្ញុំ share ហើយអ្នកទាំងអស់គ្នាខ្ញុំទទួលបានការ vote មួយទៀតអ្នកទាំងអស់គ្នាគ្រាន់ចុចមកចុច vote ទៀតអ្នកទាំងអស់គ្នានឹងទទួលអ្នកទាំងអស់គ្នានឹងអាច claim បានមកប្រអប់ទៀតគឺថាស្រួលមែនតែន event ហ្នឹងអ្នកទាំងអស់គ្នាហើយ event ហ្នឹងគឺវាមានរយៈពេល10ថ្ងៃអ្នកទាំងអស់គ្នានេះគឺជាថ្ងៃរបស់ event ហ្នឹងគឺវាមានចាប់ពីថ្ងៃទី3ហ្នឹងទៅអ្នកទាំងអស់គ្នាដល់ថ្ងៃទី13បាទហើយមួយថ្ងៃគឺយើងអាចធ្វើបានម្ដងមួយថ្ងៃហ្នឹងគឺថាម៉ោង3ហ្នឹងដល់ម៉ោង3ស្អែកគឺថារយៈពេលមួយថ្ងៃរបស់ moon tune ហ្នឹងឯងហើយនេះគឺជារវណ្ណដែល moon tune ឲ្យយើងបាទអ្នកទាំងអស់គ្នាគឺថាខ្ញុំបង្ហាញអ្នកទាំងអស់គ្នានៅខាងដើមវីដេអូហើយហើយវីដេអូនេះគឺថាខ្ញុំចាញ់ក្រោយគេមួយថ្ងៃអ្នកទាំងអស់គ្នាព្រោះថា event ហ្នឹងចាញ់ថ្ងៃទី3ហើយខ្ញុំចាញ់នៅថ្ងៃទី4ហើយព្រោះថាម្សិលមិញគឺថាខ្ញុំរវល់មែនតើអ្នកទាំងអស់គ្នាហើយក៏សូមអធិស្ឋានអ្នកទាំងអស់គ្នាដែរដែលធ្វើ event ហ្នឹងយឺតមែនតើអូខេឥឡូវខ្ញុំចូលមកហ្គេដើម្បីទទួលបានរីវ៉ាត់បាទខ្ញុំបាទហើយអានេះគឺជារីវ៉ាតរបស់នេះឯងគឺជារីវ៉ាតរបស់ skin bruno កាលពីថ្ងៃទី3ឯអ្នកទាំងអស់គ្នាព្រោះថាខ្ញុំមាន skin bruno នឹងហើយវានឹងផ្ញើ skin fragment ឲ្យខ្ញុំ40បើអ្នកមាន skin bruno កាលពីម្សិលមិញគឺវានឹងឲ្យរីវ៉ាតនឹងមកយើងនៅពេលដែលយើងមាន skin នឹងហើយហើយតិចអ្នកទាំងអស់គ្នាច្រឡំស្មានថាខ្ញុំធ្វើអា event vote នឹងបានអាហ្នឹងគឺថាមែនទេអូខេឥឡូវខ្ញុំនឹងធ្វើការចូលទៅកាន់កន្លែងអូក្រោនេះនេះហើយអ្នកទាំងអស់គ្នាគឺថានៅពេលដែលយើង vote ហើយគឺវានឹង load claim ឲ្យយើង lain នឹងតែម្ដងគឺវាមាន2ប្រអប់ដូចនៅក្នុងអាកន្លែង vote នឹងអញ្ចឹងអូខេឥឡូវខ្ញុំ claim វាទាំង2តែម្ដងហើយខ្ញុំនឹងធ្វើការបើកទៅអ្នកទាំងអស់គ្នាមើលថាវាបានអីគេបាទហើយព្រោះថាយើងមុនដំបូងអញ្ចឹងគឺវាអត់បានអីច្រើនទេអ្នកទាំងអស់គ្នាគឺយើងគ្រាន់តែបាន skin ត្រៀខាតទេព្រោះថាអាប្រអប់ហ្នឹងមុនដំបូងគឺវា skin ត្រៀខាតទេតែនៅពេលដែលយើងបើកជាយូរទៅវានឹងអាចrandom បាន skin forever របស់ nana និង angela បាទអូខេអ្នកទាំងអស់គ្នា
ហើយក៏អរគុណអ្នកទាំងអស់គ្នាមែនតែនដែលបានទស្សនាវីដេអូខ្ញុំពីដើមដល់ចប់បាទហើយបងខ្ញុំមានខុសឆ្គងពីសម្ដីត្រង់ណាឬលួចត្រង់ណាក៏សូមឲ្យខ្ញុំអធិស្ឋានទុកមុនដែរអ្នកទាំងអស់គ្នាហើយ ចំពោះអ្នកដែលគាត់មកថ្មីខ្ញុំភ្លេចជួយចុចឡាយសាប់ស្ក្រាយផងដែរហូបរងខ្ញុំម្នាក់មួយផងអ្នកទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗទៀតបាទអូខេបាយបាយ